មិនលើគ្រូយើងនិយាយពីដៃគូរឿងសុភ័ណ្ឌនេះមើលអូល្អសម្រាប់កីឡាករចិនហ្នឹងគឺល្អបើនិយាយពីកម្រិតនៃការប្រកួតវិញខ្ញុំគិតថាកីឡាករដៃគូរបស់រឿងសុភ័ណ្ឌបើសិនជាជួបធនធានកោវិបាកដែរអីសាអានេះលោកណាវ៉ៃគីបុកស៊ីគណាបើសិនជាវ៉ៃលក្ខណៈគុណខ្មែរយើងក៏នឹងពិបាកថាអាស្មានលោកដែរបាទស្មានដែរបាទពួកគេមកវាយយើងទៅវាយគេអត់ទេខ្ញុំនិយាយថាយើងមានក្បាច់របស់យើងបាទប៉ុន្តែដល់យើងវាយលក្ខណៈ Kickboxing អ្វីដែលជាចំណុចដែលយើងថាពិបាកហ្នឹងទី1គឺអាវុធដែលយើងសម្លាប់គេហ្នឹងគឺគេបាត់អស់បាទអត់មានអីទៅត្រឹងបញ្ចេញបាទបាទតែលោកគ្រូយកឃើញមិនដែរការប្រកួតជុំមួយនេះគាត់លឿនល្អលោកគ្រូល្អផ្លៃភ្នែកអូល្អហើយយារួមកីឡាករហ្នឹងផ្នែកគេហៅបច្ចេកទេសរបស់គាត់ឆ្លាតវៃទៅលើកីឡាករឬសុផុនគឺយារួមគាត់ចាប់បានហ្មងចាប់បានចំណុចរបស់ឬសុផុនបាទគ្រូបាទឬគាត់ថាឬសុផុនចេះអីមកគាត់ដឹងហ្មងបាទបាទឬសុផុនក៏គាត់ព្យាយាមវាយទៅលើអីគ្រូគាត់ដែរប៉ុន្តែវាបញ្ចោបញ្ចោះដោយសារគេវែងហើយតាមមួយគេល្អគេចាប់បានចំណុចផ្សោតរបស់យើងបានបាទចូលមករឿងទៀតលោកគ្រូតាក់ទងកីឡារបស់កសួងអាតីយើងដែរផលសុផុនលោកគ្រូជាមួយនេះគាត់បាននិយាយក្នុងបទសម្ភាសជាមួយនឹងក្រុមសាព័ត៌មានគាត់ថាគាត់អត់ទទួលយកលទ្ធផលនេះហើយគាត់និយាយថាគាត់ជួបប្រកួត Kickboxing ស្រាវគូនៅទីនោះផ្ទាល់មែនទេគាត់បាទសម្រាប់ខ្ញុំនៅទីនោះផ្ទាល់ខ្ញុំមើលឃើញសុផុនឈ្នះដែរវាបន្ទុមើលទៅវាមិនមែនថាដាច់គ្នាពេកទេប៉ុន្តែខ្ញុំមើលសាច់វាយសុផុនវាយចូលច្រើនទាំងម៉ាត់ទាំងជង្គង់ទាំងការទាត់យើងមានសុផុនគាត់ចេះអាវុធច្រើនជាងរាគូចិនតែនេះជាសុទ្ធឯកច្ឆានរបស់ចក្រមនិងអ្នកវិច័យក៏សម្រាប់អីឆ្នាំគឺតាមខ្ញុំក៏មើលឃើញថាសប៉ុនឆ្នាំដែរបាទចំណុចណាខ្លះដែរលោកគ្រូដែរលោកគ្រូសំឡឹងឃើញភាពឆ្នាំរបស់ផលសប៉ុនជាមួយបើសិនញ៉ៃពីការចេញអាវុធដៃសប៉ុនក៏វាយចូលទៅលើដៃគូគាត់គាត់ច្រើនទី2ការទាត់របស់ជង្គង់អ្នកខ្លះគេថាមកពិសារការចំណុចមួយរបស់ Kickboxing ហ្នឹងគេគេថាបើសិនជាយើងថយវាយនឹងគេអត់ឲ្យឈ្នះមិនខ្ញុំមិនដឹងដែរព្រោះខ្ញុំបានឆ្លងកាត់វគ្គបោដាល់របស់ King ហ្នឹងបាទខ្ញុំឆ្លងខ្ញុំធ្លាប់តែរៀនហ៊ុនខ្មែរហើយនឹងបដាសកលទៅចំណែក King Sing ខ្ញុំគិតថានឹងខាងផ្នែកគណៈកម្មការនឹងចាក់ក្រុមរបស់គេគេអបតុខ្ញុំក៏មិនយល់ដែរបាទគ្រូបាទគាត់ថាយើងទៅមើលទៅអាវុធហើយនឹងការចិញ្ចោររបស់សុភ័ណ្ឌគាត់ថយមែនប៉ុន្តែគាត់ថាគាត់វាយចូលធម្មតាបដាល់វាមានមួយដេញមួយថយហើយបាទវាមិនមែនមានបុកគ្នាដូចតម្រៃដូចចង្រិតអីទេចំណុចនឹងហើយដែលខ្ញុំតែនិយាយថាមហាជនមួយចំនួនគាត់ថាកីឡាករនោះរត់កីឡាករនោះមិនព្រមឈោវាយកីឡាដូចយកមិញយើងដូចពេញសម្បត្តិជាមួយនឹងកីឡាករចិនចឹងពេលខ្លះគេបុកកីឡាគេថយបើតែយកមិញប្រសើរពេញសម្បត្តិបាទសើរតាន់ឡបាទតាន់ហើយវាយមួយកីឡាករចិននោះមកចិននឹងតាន់មែនតើមកក្រៅពីបេសម្បត្តិក៏យកធ្វើស៊ីគាត់ដែរបាទអញ្ចឹងឈុតចិនមកជាមួយចិនមែនតើនោះអូចិនសុតមែនចិនកាប់ជ្រូកណាចិនបដាល់ហ្មងចិនអ្នកប្រយុទ្ធហ្មងបាទអូខេវាមិនចាញ់ពីរចាញ់របស់យើងគ្រូណាអូមហាតីចាញ់នឹងពីរប៉ុន្តែដូចខ្ញុំនិយាយថាចំណុចដៃគូរបស់រឿងសុភ័ណ្ឌមើលទៅវាកំពស់ពោះមកឆ្ងាយពេកយើងក៏បបាក់វាយគេដែរយើងគិតមើលដូចឲ្យកូនវាយគ្នាបាទបើប្រៀបធៀបវិញណាឲ្យកូនវាបាក់ណាហើយយើងមើលថាកីឡាករចិនហ្នឹងគឺកីឡាករសុកខ្មែរយើង
ធនធារានិងធនធានហ្នឹងក៏ពិបាកទូបាត់ដែរបើសិនជាបាទចាឡើយក៏ឈ្នះឡាជត្រីហើយក៏ឈ្នះធីមតឿយើងទៀតមិនធម្មតាទេបាទសឹងពេញយើងបាទអរគុណច្រើនលោកគ្រូបាទបាទ